ខ្ញុំយើងខ្ញុំយើងខ្ញុំក្នុងព្រះសាសនាក៏ខ្ញុំមកទទួលដែរក៏ខ្ញុំមកដល់សំប្រសើរនេះក៏សូមមកសូមក៏បានគុណព្រះរតនត្រ័យចំណាយនេះព្រះពុទ្ធរតនាសូមឲ្យលោកយើងលោកតាមានមកមូលប្រសិទ្ធិសម្ដែងពេញទូទីពិភពអាហើយតាមបង្កប់តែនេះសក្តិ Hey.